ទៅជាជំងឺធ្លាក់ទឹកចិត្តជំងឺធ្លាក់ទឹកចិត្តជាជំងឺធ្ងន់ធ្ងរមួយដែលវាអាចជះឥទ្ធិពលអវិជ្ជមានយ៉ាងខ្លាំងទៅលើសតិអារម្មណ៍និងសកម្មភាពរបស់អ្នកតែសំណាងល្អវាក៏អាចព្យាបាលបានផងដែរតាមការស្ត្រាវជ្រាវបានបង្ហាញថាជំងឺនេះកើតឡើងពីច្រើនទៅលើក្មេងជំទង់និងយុវវ័យអាយុខ្ទង់20ឆ្នាំជាពិសេសចំពោះមនុស្សស្រីតើអ្នកដែលគិតទេថារាល់ថ្ងៃអ្នកកំពុងមានជំងឺធ្លាក់ទឹកចិត្តឬក៏អត់ថ្ងៃនេះយើងនឹងបង្ហាញអំពីអត្តសញ្ញាណរោគសញ្ញាទាំង5ដើម្បីដឹងថាតើអ្នកមានជំងឺធ្លាក់ទឹកចិត្តនេះដែរឬក៏យ៉ាងណាសូមលាទេសនាទាំងអស់គ្នាចំណុចទី1ពិបាកចិត្តខុសពីធម្មតាអារម្មណ៍ខូចចិត្តអន់ចិត្តពិបាកចិត្តវាតែងតែកើតមានទៅលើមនុស្សគ្រប់រូបក្នុងមួយជីវិតនេះការសិក្សាស្រាវជ្រាវបានបង្ហាញថាមនុស្ស 7% នៃក្មេងជំទង់នឹងត្រូវឆ្លងកាត់អារម្មណ៍ទាំងអស់នេះប៉ុន្តែបើក្នុងរយៈពេល2សប្តាហ៍អ្នកមានរោគសញ្ញាបែបនេះកើតឡើងម្ដងហើយម្ដងទៀត4ឬក៏ច្រើនដងក្នុងមួយថ្ងៃនោះដល់ពេលអ្នកត្រូវទៅជួបគ្រូពេទ្យហើយចំណុចទី2បរិភោគតិចជាងឬក៏ច្រើនជាងធម្មតាពេលមានជំងឺនេះអ្នកចាប់ផ្ដើមគិតច្រើនពិបាកចិត្តច្រើនហើយអ្នកនឹងគ្មានអារម្មណ៍ថាឃ្លានឬចង់ធ្វើម្ហូបទេប៉ុន្តែជួនកាលជំងឺនេះវាបាយធ្វើឲ្យអ្នកឃ្លានខ្លាំងទៅវិញរហូតដល់បរិភពហួសកម្រិតតាមទីផងទាំងនេះគឺជាអាការៈដែលអ្នកគួរតែកត់សម្គាល់បានផងដែរចំណុចទី3គេងតិចពេកឬក៏ច្រើនពេកពេលអ្នក stress ឬពេលអ្នកមានអារម្មណ៍ពិបាកចិត្តច្រើនក៏វាអាចធ្វើឲ្យអ្នកដេកមិនលក់តែពេលខ្លះកាន់តែពិបាកចិត្តកាន់តែធ្វើឲ្យអ្នកអស់កម្លាំងនិងងុយគេងទៅវិញក៏ថាបានការគេងជាវិធីមួយយ៉ាងអាចដោះស្រាយបញ្ហាស្មុគស្មាញបានមួយចំនួនផងដែរជាទូទៅក្មេងជំទង់ត្រូវគេងពេលជប់ឲ្យបាន7ទៅ8ម៉ោងទើបល្អដល់សុខភាពដូចនេះអ្នកត្រូវសង្កេតមើលថាតើរាល់ថ្ងៃការគេងរបស់អ្នកមានការប្រែប្រួលខុសពីធម្មតាដែរឬទេចំណុចទី4ឆាប់ខឹងឆេវឆាវសម្បីតែការនិយាយលេងសើចជាមួយមិត្តភ័ក្តិឬអ្នករួមការងារអ្នកបែរជាមានអារម្មណ៍ឆេវឆាវមួយរំពេចជាការពិតពេលយើងមិនស្រួលខ្លួនឬក៏មានជំងឺយើងប្រកាសជាមានអារម្មណ៍មិនល្អជាមួយអ្នកដទៃប៉ុន្តែអ្នកត្រូវក៏សម្គាល់ថាអ្នកខឹងឆេវឆាវបែបនេះក៏ព្រោះតែអ្នកមិនស្រួលខ្លួនហើយក៏មិនមែនគ្រប់ពេលនោះដែរចំណុចទី5បាយកំណត់គិតខ្លីជារឿយៗអ្នកតែងតែស្រមៃថាបើសិនជាអ្នកបាត់បង់ជីវិតតើមនុស្សនឹងជុំវិញខ្លួនអ្នកមានអារម្មណ៍បែបណាពេលគ្មានរូបអ្នកអ្នកតែងតែយករូបភាពអាក្រក់ៗមកផ្ទឹមជាមួយអ្នកហើយក៏ពិបាកចិត្តម្នាក់ឯងបន្តទៀតបើអ្នកកំពុងតែមានសកម្មភាពនិងគំនិតខ្លីបែបនេះសូមបញ្ឈប់ជាបន្ទាន់អ្នកត្រូវបង្ខំចិត្តព្យាយាមនៅកន្លែងដែលមានមនុស្សច្រើនជៀសវាងដាច់ខាតសំងំនៅតែម្នាក់ឯងព្យាយាមនិយាយពីផលវិបាករបស់អ្នកទៅកាន់អ្នកដទៃជាពិសេសគឺគ្រួសាររបស់អ្នកដើម្បីទទួលបានការព្យាបាលនិងសង្គ្រោះជីវិតរបស់អ្នកទាន់ពេលវេលាបរិវត្តថ្ងៃអ្នកកំពុងតែមានសញ្ញាទាំង5ដូចដែលបានរៀបរាប់ខាងលើនេះអ្នកគួរតែជ្រៀតពេលទៅជួបភាសាជាមួយគ្រូពេទ្យជាបន្ទាន់ព្រោះថាជំងឺនេះវាអាចជាអត្ថប្រយោជន៍ធ្ងន់ធ្ងរមកដល់អ្នកអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយបាយបាយ